បងប្អូនអរុស័យនៃកញ្ញាទាំងក្នុងនិងក្រៅប្រទេសជាពិសេសអ្នកឡង់ប៊ិចបាទលោកពូវ៉ាងសុទ្ធសវណ្ណបានមកដល់ខេត្តកំពតពីអ្នកភរិយារបស់គាត់ថ្ងៃនេះយើងបានដើរលេងនៅប្រាសាទអង្គរវត្តអ្នកទួលនៅខេត្តកំពតផងដែរហើយគាត់គឺជាអ្នកតែងចម្រៀងឲ្យលោករមរឿនហ្នឹងហើយកាលនោះគាត់នៅក្បែរបែរលោកគ្រូមេងបាទលោកគ្រូមេងក៏ស្គាល់ហើយនៅផលិតកម្មទេបំណំអីហ្នឹងបាទមកជួបគាត់មកធ្វើបំកឋិននៅប្រទេសកម្ពុជាយើងបាទហ្នឹងហើយឥឡូវនេះខ្ញុំគាត់បានមកបន្តខេត្តកពតខ្ញុំក៏ជួយគាត់មកញ៉ាំអាហារពេលល្ងាចនៅហាងមាត់ត្រីកពតផេងផេងនេះបាទមុនហ្នឹងយើងបាននាំពួកគាត់ទៅលេងប្រាសាទអង្គរវត្តលាក់ខ្លួននៅខេត្តកពតស្រស់ស្អាតខ្លាំងណាស់បាទហ្នឹងហើយហើយលោកពូចាំជាក់ថាលោកពូបាទវ៉ាងសុទ្ធសវណ្ណនេះគឺអ្នកតែងចម្រៀងឲ្យច្រើនណាស់ឲ្យលោករំរើនបាទហ្នឹងហើយកាលពូតែងឲ្យលោកពូរំរើនហ្នឹងតែងទីណាវិញតែងនៅឡង់ប៊ិចឬក៏តែងនៅស្រុកខ្មែរឬនៅឡង់ប៊ិចនៅឡង់ប៊ិចហ្នឹងហ្មងបាទអូចឹងចឹងតែងឲ្យលពូរំរឿងហ្នឹងច្រើនហ្នឹងចឹងយោច្រើនហ្នឹងចឹងតែងទៅអូតែងទៅស្ដាប់បាទបាទហើយតែងនៅឡង់ប៊ិចហ្នឹងបានពីណាគេណាក់ណាក់ធ្វើ play ហ្នឹងលពូអឺចាំមេងលោកតាមេងវាធ្វើការឲ្យចាស់ស្រាប់ចាស់អូលោកមេងហ្នឹងមេងផលិតកម្មទេបណំទេបណំអូលោកគ្រូមេងលោកគ្រូមេងណាក់ធ្វើ play ឲ្យលោកគាត់បាទគាត់ស្លាប់ហើយចឹងលោកពូវ៉ាន់សុទ្ធសវណ្ណនេះគាត់ណាក់តែងឲ្យលោករំរើនហើយលោកពូមេងលោកពូមេងហ្នឹងផលិតកម្មទេបណំហ្នឹងណោះលេងឲ្យបាទគាត់លេងឲ្យផលិតកម្មទេបណំហ្នឹងគាត់ធ្វើ play ឲ្យលោករំរើនចឹងច្រើនបាត់ហើយចឹងច្រើនបាត់ប្រហែល40បាត់អូប្រហែល40បាត់ណាគាត់តែងពីឡង់ប៊ិចហ្នឹងហ្មងបាទគាត់នេះគឺធ្វើអាវីដេអូបាន2ដល់ទី3ទៀតមកទៀតអស់គ្រប់អូបាទទីនេះអាចជាប់ទៅទីគោបាទបាទបាទទៀតចូលទៅលេងនេះគេវត្តមួយតោះរត់ហើយហើយចាស់លោកអីគេអឺដែលថាលោកអីដែលតែងបត់រំហុងកឋិននោះជាមអូនៅគុកគុកជាមហ្នឹងថ្ងៃមុនខ្ញុំមានជនជាតិអាមេរិកាំងមកកំពតនេះគាត់ស្គាល់លោកគុកជាមទេណាអូប៉ាកៃរ៉ូសេណាលោកពូណាគេមិនដឹងចេញពីពូទៅណាអត់ទេអូថ្ងៃនេះលេងគេធ្វើបានយកអ្នកចិនរៀងទីកុំសូរ៉ូមកទីបាទបាទបាទចេះរួចចឹងបាទបាទបាទអញ្ចឹងកាលលោកពូមេងនៅធ្វើ play ហ្នឹងលោកពូនៅក្បែរក្បែរគាត់នៅជាមួយគ្នាចិត្តនេះអូអញ្ចឹងជួបគ្នាសឹងរាល់ថ្ងៃអញ្ចឹងហ៎អូចឹងលោកពូមេងបកកែ play ហ្នឹងអញ្ចឹងនោះនៅថ្ងៃនេះតែមកព្រឹងតប់ទៀតអូអញ្ចឹងចឹងលោកពូមេងបកកែ play ហ្នឹងបងនិយាយទៅលោកពូអីថាលោកពូទៅពីកែសរត់នេះអូបាទបាទតែហ្នឹងឯងធ្វើអត់ទេធ្វើឲ្យកែសរត់ក៏ច្រើនបាត់ដែរបាទបាទបាទថ្ងៃនេះក៏តាមមកលេងមកសាក់កោវត្តទូចខេត្តកំពតហើយក៏នាំទៅគូគឺគូវ៉ាងសុទ្ធសវណ្ណនៅវិញនៅជុកឯងអូនទាំងគាត់និងអូនគាត់ទៀតបានមកញ៉ាំអាហារពេលល្ងាចអាពេញពេញខេត្តកំពតថ្ងៃនេះមកពីស្នោអីគេនេះកំចាំញ៉ាំទូបាទថ្ងៃនេះបានជួបលោកពូគឺជាអ្នកតែងគឺជាអ្នកនិពន្ធជំនឿឲ្យលោករំរើកៅឆ្នាំ8ឆ្នាំបាទរំភើបក្រៃឡើងតែបានជួបលោកពូនេះគឺពូមកព្រៃពួនហើយទៅពូទៅពួនមកតាំងពីដូនតាហ្នឹងណាគេតែនេះតែអានឹងឯមុនគេទៅឲ្យគេជាងកាលហ្នឹងរំរើនេះមកអូរំរើនោះចាប់អានឹងជាងគេចាប់ចង់មកក៏វត្តយើងសង់ហើយគាត់ទៅឲ្យម្ដងនេះលេងបាទបាទបាទ
កាលហ្នឹងតែនេះតែពីឡាំប៊ីពីនៅឡំបាទបាទតែអំពីវត្តព្រៃខ្ពស់បាទបាទគឺសាងសង់វត្តព្រៃខ្ពស់វាចាប់ផ្ដើមដាក់តែបងតែចាប់លោកគ្រូសុំសួរចាឲ្យលោកគ្រូមេនគាត់ធ្វើ play ហ្នឹងគេគេយកលុយមិនអីមិនខ្លាយហ្នឹងគេក៏មិនអីគេណាស់100ហ្នឹងចំនួនហ្នឹងមិនបាត់តែគ្រឿងហ្នឹងគួរបាទគួរខ្លាំងណាស់តែអ្នកជិះរៀងអ្នកឯងគេខំនឹងឡើងឡើងចាំតែយើងទៅរកគេតោះនេះចង់ជិះរៀងនោះមិនដាល់ជិះទៅយើងអូបាទបាទតែតែពេលថ្ងៃណាអ៊ីគុយញ៉ាំវាទៅហោទៅទៅទៅកំពុងដាល់ឡើងបាទបាទបាទគុំដាល់ឡើងហើយបាទអូក៏តាភ្លេងលេងមករោនោះក៏គេអ្នកនឹងអាចិនគាត់ប្រហែលបានតែលោកគ្រូមេគាត់លេងភ្លេងច្បាស់ល្អគាត់ទៀតណាបាទក៏ចង់បាត់កែវស្រេចកូឡាតស្តុកតុនក៏ខ្ញុំគូមានបាទគូមិនដឹងណាគូកែវស្រេចទៅទេជួបបាទកែវអូអញ្ចឹងនេះបើមកឡើង2នេះខ្ញុំទៅរស់ខ្ញុំតែញឹកណាប្រកាសមកទៅខ្ញុំទីឡានមកស្ដេចមកតែគិតចង់មកឡានមកស្ដេចខ្ញុំអ្នកទៅពេញហើយលោកគូលោកមកឡើង2ទីឡានមកស្ដេចខ្ញុំអ្នកទៅពេញហើយទៀតអូខ្ញុំអ្នកទៅពេញហើយទៀតខ្ញុំអ្នកលក់ឡានពេញឡានអញ្ចឹងនៅកាលពីមុនអូតាំងពីពូជាមួយលោកគូម៉ាំពីកាលពីឆ្នាំ82លោកហូតដល់កៅគាត់បានបើកហូសែលខ្លួនឯងបាទបាទមកឡើង2មកនៅទៅនេះទៀតតែកាត់ទៅមកលេងឡោកពេជ្រយកអត្រីនោះទៅយកត្រីហើយប៉ានេះប្រព័ន្ធណាប៉ានេះមកចត់នៅឡោកពេជ្រខ្ញុំអញ្ចឹងបកកាយតែចម្រៀងលោកម៉ាំពីម៉ាំពីទៅលោកបាទបាទតែជីភ្លេងតែអីផងទៀតបាទអូបាទតើតកោះនេះជុំនេះអូបាទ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 តែលេខទៀតគាត់ឯនោះលោកពូឯងនឹងលោកម៉ាល់ពីជាមិត្តភក្តិយេគាត់ថាមានតែខ្ញុំស្គាល់តែពូម៉ាក់គាត់គឺតកែឡានខ្ញុំដល់ពូម៉ាក់គាត់តកែឡានបាទពូម៉ាក់គាត់តែខ្ញុំទៅកែទៅទៅទៅជុំនេះស្គាល់បាទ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 ហើយលោកពូម៉ាល់ពីហ្នឹងគាត់នៅឡងវិញគាត់មានកូនចៅគាត់នៅឡងវិញចេះតែនៅស្តុកតន់គាត់នៅស្តុកតន់បាទបាទបាទគាត់មានកូនពីរដូចកាលពីស្តុកតន់យកគាត់ទៅអូអញ្ចឹងមិនប៉ុនលោកគូម៉ាល់ពីតែបាត់កូឡាបស្តុកតន់ហ្នឹងណានេះគូគាត់តែអូអញ្ចឹងហ្នឹងហើយកូឡាបស្តុកតន់ឲ្យកែវសារ៉ាត់ជ្រៀងវិញហើយដល់ណាបាទហើយអញ្ចឹងលោកគូហ្នឹងជួបកែវសារ៉ាត់កែវអីនៅហ្នឹងដែរជួបនៅជាមួយនៅឡងវិញអូអត់ដែរជួបលោកគូសោះមិនយូរទេនៅទៀតទៀតបាទបាទប្រព័ន្ធហើយលោកពូអត់មានបានតែងកែវចាញ់ជំនឿឲ្យកែវសារ៉ាត់ជិងអីសោះបាទនេះគេគឺល្បីក្រោយនេះគឺតែក្រោយអញ្ចឹងអូគាត់ត្រឹមតែឆ្នាំ2002ចាប់ផ្ដើមលេងបាទចាប់ផ្ដើមសង់82ហើយលោកពូហ្នឹងចាស់ណោកៅពូឯងកែវសារ៉ាត់ No. ឆ្នាំ91ហ្នឹងហើយអញ្ចឹងថាខ្ញុំទៅចាប់ទីលេងឯនេះជំនឿទេមកបាទមកប៉ុន2ដែរ2002មកលពូចាប់ដើមនេះ2002ចាប់ដើមសង់វត្តនេះនោះ2002ហើយចប់ទាំងមកហើយតែឃើញកៅសារទៅថតជំនាញនៅស្ទីឌីយ៉ូគូមេនេះអត់ដែលជួបគ្នាទេគាត់ចប់ទៅនឹងគេលឹកមិនចង់ចង់ក្រោយបាត់បាទបាទជួបគឺធម្មតាអញ្ចឹងធម្មតាជួបមុនជ្រៀងអីក៏ថាហាយអូបាទបាទសារអ្នកជួបកែវសារ៉ាត់ជួបលោកគ្រូមេងនៅមួយលោកគ្រូមេងហ្នឹងបាទមើលទៅអូតាមេងនេះគឺថាដៃគ្រូចាប់ចំណុចទាំងហ្នឹងលោកគ្រូមេងហ្នឹងដៃគ្រូលោកគ្រូចាប់ហ្មងបាទជាមួយនឹងលោកម៉ាល់ពីហ្នឹងណាម៉ាល់ពីបាទបាទបាទ
មានអូន